บาดเจียบបន្តទៅទៀតនេះខ្ញុំបាទនឹងមានការធ្វើសម្ភាសដោយផ្ទាល់មួយជាមួយនឹងលោកធុនសារាយលោកនឹងលោកសំគុណធីមីតាក់ទងទៅនឹងប្រតិកម្មរបស់លោកទៅនឹងការស្នើធ្វើវិសោធនកម្មច្បាប់ទាំង4នេះបាទខ្ញុំបាទសូមជម្រាបសួរលោកទាំងពីរបាទជំរាបសួរលោកច័ន្ទបុតបាទលោកធុនសារាយពេលនេះខ្ញុំបាទចង់វិញនេះខ្ញុំបាទបានទៅជែកជាមួយនឹងលោកសំគុណធីមីជាមួយនឹងលោកសេកសុភ័ណ្ឌហើយនឹងជាមួយលោកយឿងសុធារាហើយខ្ញុំបាទសូមថ្លែងអំណរគុណចំពោះការចូលរួមរបស់លោកធុនសារាយបាទលោកសារាយឮខ្ញុំបាទដែរបាទយើងនៅបាទលោកធុនសារាយលោកឮខ្ញុំដែរទេបាទលឺបាទបាទលោកធុនសារាយតើមកដល់ពេលនេះលោកបានតាមដានព័ត៌មានហើយមិញនេះខ្ញុំបាទបានអាន comment មួយចំនួនប្រតិកម្មរបស់ប្រជាពលរដ្ឋមួយចំនួនដែលគាត់បានផុសបង្ហោះនៅលើបណ្ដាញសង្គម Facebook តើមានការព្រួយបារម្ភទេទាំងលោកធុនសារាយនិងលោកសំគុណធីមីប៉ុន្តែខ្ញុំចង់បានមតិរបស់លោកធុនសារាយមុនគេតើគួរឲ្យព្រួយបារម្ភទេនៅពេលដែលឮប្រជាពលរដ្ឋដែលជាម្ចាស់ឆ្នោតថាពួកគាត់នឹងមិនទៅបោះឆ្នោតទេនៅក្នុងការបោះឆ្នោតឆ្នាំ2018ខាងមុខនេះអ្នកដែលមិនទៅបោះឆ្នោតគឺភាគច្រើនអ្នកដែលអន់ចិត្តការដែលយកសិលឹកឆ្នោតរបស់ពួកគាត់គ្រប់គ្រងគណៈបកសង្គ្រោះជាតិហើយបើសិនជាអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិអត់ទៅបោះឆ្នោតមានន័យថាមានតែគណៈបកមួយចំហៀងទៀតទៅបោះឆ្នោតតើមានការអីគួរឲ្យព្រួយបារម្ភទេហើយតើលោកមានការផ្ដាំផ្ញើបែបណាដែរលោកខ្ញុំចាប់ផ្ដើមពីលោកធុនសារាយមុនគេបាទសូមអរគុណលោកច័ន្ទបុតជាបឋមសូមគោរពប្រិមិត្តអ្នកស្ដាប់វិទ្យុសេរីទាំងអស់ជាទីគោរពនិងជាទីរាប់អានខ្ញុំមើលតាមដានពីចម្ងាយអំពីដំណើរការវិវត្តនៃស្ថានភាពនយោបាយនិងការបោះឆ្នោតរបស់ប្រទេសយើងពីចម្ងាយទៅយើងឃើញថាប្រទេសយើងកាន់តែដើរឃ្លាតឆ្ងាយទៅហើយនៃស្មារតីនៃសន្និសីទក្រុងប៉ារីកិច្ចព្រមព្រៀងក្រុងប៉ារីព្រោះថាស្មារតីធំដែលមានចែងនៅក្នុងសន្និសីទក្រុងប៉ារីនេះគឺថាគេឲ្យប្រទេសយើងកសាងប្រទេសឡើងវិញនិងអភិវឌ្ឍប្រទេសយើងក្នុងការផ្សារភ្ជាប់ជានិច្ចជាមួយនឹងការគោរពនៅលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សហេតុអ្វីបានមានការគោរពសិទ្ធិមនុស្សប្រជាធិបតេយ្យពីព្រោះថានៅក្នុងបទពិសោធន៍នៃអតីតកាលរបស់ប្រទេសយើងបានធ្វើឲ្យយើងទាំងអស់គ្នាបានឯកភាពគ្នាថាប្រសិនបើយើងគ្មានយន្តការក្នុងការដណ្ដើមអំណាចគ្នាដោយអហិង្សាទេនោះគឺប្រទេសយើងនឹងវិលត្រឡប់ទៅរកអតីតកាលដ៏ជូរចត់នៅក្នុងប្រវត្តិសាស្ត្រថ្មីរបស់យើងកន្លងមកនេះចឹងហើយបានជាខ្ញុំឃើញថាឥឡូវនេះជាការព្រួយបារម្ភណាស់ព្រោះថាអ្នកនយោបាយរបស់យើងខ្លះលោកយល់ថាប្រសិនបើធ្វើប្រជាធិបតេយ្យទៅមុខទៀតនឹងនាំឲ្យមានហិង្សានឹងមានឲ្យសង្គ្រាមស៊ីវិលអីខ្ញុំគិតថានេះជាការយល់ខុសហើយបាទពីព្រោះសន្និសីទស្មារតីនៃសន្និសីទក្រុងប៉ារីគឺមិនមែនអញ្ចឹងទេខ្ញុំឯកភាពយ៉ាងស្រុងជាមួយនឹងសន្និសីទក្រុងប៉ារីស្មារតីនេះគឺថាប្រទេសយើងមិនអាចធ្វើឲ្យបាត់នៅទៅវិញទេនៅអ្វីដែលជាសមិទ្ធផល25ឆ្នាំដែលយើងបានខិតខំអនុវត្តមកនេះគឺថាការបោះឆ្នោតដោយសេរីនិងយុត្តិធម៌មួយនឹងការគោរពលទ្ធិប្រជាធិបតេយ្យសិទ្ធិមនុស្សនេះគឺជាយន្តការមួយដ៏សំខាន់ណាស់ដែលយើងមិនអាចត្រូវបោះចោលទេហើយខ្ញុំមិនជឿថាការធ្វើបែបនេះនឹងនាំទៅរកសង្គ្រាមនិងការកាប់សម្លាប់គ្នានោះទេផ្ទុយទៅវិញទេបើសិនបើយើងគ្មានយន្តការនេះប្រទេសយើងនឹងឈានទៅធ្វើឲ្យមានការវិលត្រឡប់ទៅរកការប្រើប្រាស់នៅអំពើហិង្សានិងធ្វើការកាប់សម្លាប់គ្នាប្រើអាវុធយុទ្ធភ័ណ្ឌដាក់គ្នាដើម្បីដណ្ដើមអំណាចគ្នាទៅវិញទេដូច្នេះខ្ញុំគិតថាសូមឲ្យអ្នកដឹកនាំសូមអំពាវនាវអ្នកដឹកនាំរបស់យើងសូមមេត្តាត្រឡប់មកវិញបាទត្រឡប់ថយក្រោយមកវិញមកដើម្បីមករកនៅអ្វីដែលជាស្មារតីធំដែលយើងបានធ្លាប់ជួបប្រទះកន្លងមកហើយក្នុងអតីតកាលរបស់ប្រវត្តិសាស្ត្រយើងកុំទៅវិញបាទយើងកុំត្រឡប់ទៅវិញយើងត្រូវតែត្រឡប់មករកគេហៅថាភាពត្រឹមត្រូវវិញគឺថាការអភិវឌ្ឍប្រទេសដោយមានការគោរពប្រជាធិបតេយ្យនិងសិទ្ធិមនុស្សឡើងវិញបើមិនដូច្នោះទេយើងនាំប្រទេសយើងទៅរកគ្រោះថ្នាក់ធំណាស់បាទហើយយើងមិនដឹងថាតើវាសនាប្រទេសយើងនឹងត្រូវប្រជាពលរដ្ឋយើងនឹងត្រូវជួបនៅទុក្ខលំបាកធ្ងន់ធ្ងរយ៉ាងណាហើយប្រវត្តិសាស្ត្ររបស់យើងនឹងធ្លាក់ចុះយ៉ាងណាដូច្នេះខ្ញុំសូមមេត្តាអំពាវនាវដល់ទូចហើយទៅទូចទៀតអ្នកដឹកនាំនយោបាយសូមមករកការស្រោះស្រួលខាងនយោបាយជាមួយគ្នាឡើងវិញការធ្វើប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនេះមិនមែននាំប្រទេសទៅរកភាព
វឹកវរអ្វីនោះទេគឺផ្ទុយទៅវិញទេបាទសូមរក្សានៅកំណត់នេះពីព្រោះយើងទាំងអស់គ្នាបានចុះហត្ថលេខាទាំងអស់គ្នាហើយជាពិសេសអ្នកដែលកំពុងកាន់អំណាចបច្ចុប្បន្ននេះឯងដែលជាហត្ថលេខីមួយនៅក្នុងចំណោមហត្ថលេខីនៃភាគីទាំង4ដែលកំពុងតែមានចំនួនជាមួយគ្នានៅក្នុងឆ្នាំ1991យើងបានចុះហត្ថលេខាដូច្នេះមានគេហៅថាសាក្សី18ប្រទេសដែលគេបានធ្វើសាក្សីអញ្ចឹងហើយខ្ញុំគិតថាគួរតែត្រឡប់មកវិញបាទគួរត្រឡប់មកវិញកុំទៅឆ្ងាយតទៅទៀតបាទតែទៅឆ្ងាយតទៅទៀតប្រទេសយើងប្រកាសជានឹងទៅឲ្យប្រធានជួបនឹងគ្រោះថ្នាក់ដ៏ធ្ងន់ធ្ងរទៅខាងមុខហើយខ្ញុំមិនអាចដឹងថាតើអ្វីខ្លះនឹងអាចជួបទៅមុខទៀតទេប៉ុន្តែអតីតកាលបានបង្ហាញរួចមកហើយថាយើងបានស្លាប់ច្រើនណាស់យើងបានប្រត់ប្រាស់នារីពីប្រទេសយើងបានប្រត់ប្រាស់នារីគ្រួសារច្រើនណាស់នៅក្នុងដំណើរការនៃការដែលយើងមិនមានយន្តការអហិង្សាក្នុងការប្រកួតប្រជែងគ្នាក្នុងការដណ្ដើមអំណាចនេះអញ្ចឹងហើយយើងត្រូវតែត្រឡប់មកវិញបាទត្រឡប់មករកយន្តការនឹងមកវិញបាទបើមិនចេះទេគឺថាខ្លឹមសារនៃលទ្ធិប្រជាធិបតេយ្យការប្រកួតមនុស្សនេះអស់ន័យហើយដូចបងប្អូនយើងបានលើកអញ្ចឹងគឺថាប្រសិនបើពីព្រោះលទ្ធិប្រជាធិបតេយ្យគឺត្រូវឲ្យមានតុល្យភាពបាទតុល្យភាពនៃកម្លាំងរវាងគណៈបកកណ្ដាលអំណាចនិងគណៈបកប្រឆាំងនេះឯង check and balance បាទដូចភាសាអង់គ្លេសថា check and balance ដូច្នេះបើយើងឥឡូវនេះយើងបានមកដល់ check and balance ហើយហេតុអីបានជាយើងកុំតិចអា check and balance នឹងទៅវិញតម្លៃនៃលទ្ធិប្រជាធិបតេយ្យគឺនៅត្រង់អា check and balance នឹងឯងហើយបើយើងនាំគ្នាកុំតិចអា check and balance នឹងទៅវិញនេះហើយដែលជាបញ្ហានាំឲ្យទៅរករូបភាពនៃគេហៅថាប្រជាធិបតេយ្យតែឈ្មោះបាទហើយខ្លឹមសារវាអស់មានន័យលីងតែម្ដងអញ្ចឹងហើយខ្ញុំសូមឲ្យមានការខ្ញុំយល់ថាឥឡូវនេះបរិយាកាសគឺភ័យទាំងអស់គ្នាមិនមែនភ័យតែអ្នកមិនកាន់អំណាចទេអ្នកកាន់អំណាចក៏ភ័យដែរអញ្ចឹងឥឡូវដើម្បីដោះស្រាយភាពភ័យនេះបាទបរិយាកាសភ័យនេះគឺមានតែការជជែកគ្នាឡើងវិញបាទជជែកគ្នាឡើងវិញរវាងអ្នកនយោបាយហ្នឹងហើយយើងជាសង្គមស៊ីវិលក៏ដូចជាអន្តរជាតិហ្នឹងអាចជាសាក្សីបាទជាសាក្សីនៃការរកcompromiseមួយរវាងអ្នកនយោបាយរបស់យើងកុំឲ្យមានការភ័យនៅទាំងអស់គ្នាបាទអញ្ចឹងខ្ញុំសូមឲ្យមានការគេហៅថាភាពចាស់ទុំឡើងបាទភាពចាស់ទុំឡើងយើងកំណំប្រទេសយើងទៅរកភ័យយន្តរាយដែលយើងបានជួបប្រទះក្នុងអតីតកាលកន្លងមកទៀតបាទហើយយើងគួរអាណិតប្រជាពលរដ្ឋយើងឈឺចាប់ខ្លាំងណាស់បាទក្នុងអតីតកាលកន្លងមកដល់ពេលនេះក៏មិនទាន់បានសួរប្រមាណដែរអញ្ចឹងសូមកុំឲ្យនាំប្រទេសយើងទៅរកភ័យយន្តរាយដែលគ្រោះថ្នាក់នៃអង្គើការគេហៅថាអង្គើហិង្សាការកាប់សម្លាប់គ្នាបន្តទៅទៀតបាទសូមអំពាវនាវឲ្យមកទៀតទៅទូចទៀតបាទសូមមេត្តាពិនិត្យឡើងវិញបាទបាទលោកអំពាវនាវអញ្ចឹងមែនក៏ប៉ុន្តែលោកក៏មានប្រសាសន៍ថាទាំងអ្នកកាន់អំណាចនឹងក៏កំពុងភ័យដែរក៏ប៉ុន្តែតាមពិតលោកបានជ្រាបហើយតាំងពីមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីមកនឹងអ្នកកាន់អំណាចនឹងតាមពិតភ័យតែរហូតនៅពេលដែលមានការអនុវត្តកិច្ចព្រមព្រៀងនឹងភ្លាមមានការបោះឆ្នោតភ្លាមយើងបកត្រឡប់ទៅស្ថានភាពនៃឆ្នាំបោះឆ្នោតការបោះឆ្នោត1993នឹងវិញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចាញ់ឆ្នោតលោកខំប្រឹងប្រែងណាស់បញ្ជូនកូនស្ដេចមួយផងកូនស្ដេចមួយជាប់ឆ្នោតកូនស្ដេចមួយគាត់បញ្ជូនទៅធ្វើបំបែករដ្ឋបង្កើតតំបន់អភិគមមួយផងតម្រាំនឹងលោកបានកាន់អំណាចមកវិញដូច្នេះលោកភ័យតែរហូតនៅពេលដែលមានកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីដំណាក់កាលចុងក្រោយនេះទៀតក៏លោកភ័យណាស់ដែរមតិភាគច្រើនណាស់ថាការដែលលោករំលាយគណៈបកប្រឆាំងលោករំលាយអីគឺភ័យថាលោកចាញ់ឆ្នោតបើលោកភ័យបែបហ្នឹងហើយទាមទារឲ្យមានលទ្ធិប្រជាធិបតេយ្យមានទាមទារឲ្យការអនុវត្តកិច្ចព្រមព្រៀងក្រុងប៉ារីនឹងវិញមិនធ្វើហាក់ដូចជាសម្លាប់គាត់វិញដដែលតើចំពោះលោកវិញតើលោកមានការផ្ដល់មតិយោបល់បែបណាបើសិនជាលោកអាចផ្ដល់យោបល់នេះទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនវិញលោកបានប្រើពាក្យខ្លួនឯងហើយថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនភ័យការដែលភ័យនឹងហើយបានជាប្រហែលជាលោកធ្វើបែបនេះដូច្នេះតើគួរធ្វើបែបណាទៅវិញដើម្បីឲ្យវាបានលែងភ័យហើយឲ្យមានស្ថិរភាពឲ្យវាមានសុវត្ថិភាពទៅថ្ងៃមុខចំពោះខ្លួនគាត់បាទយើងបានដឹងទាំងអស់គ្នាហើយមានសំណើច្រើនមកហើយខ្ញុំមិននិយាយដដែលrepeat អ្វីដែលកន្លងមកវិញទេហើយកន្លងមកក៏យើងឃើញថាអ្នកដឹកនាំនយោបាយយើងក៏ធ្លាប់បានយកហៅថាវប្បធម៌សន្តិនិកមកនិយាយគ្នាដែរប៉ុន្តែឥឡូវនេះវាខ្ទេចខ្ទាំអស់ទៅវិញវាខ្ទេចខ្ទីអស់ទៅវិញដោយសារថាការជជែកគ្នានេះមិនបានលក្ខណៈល្អប្រសើរហើយនៅតែមានការមិនទុកចិត្តគ្នាទៅវិញទៅមកអញ្ចឹងដោយសារថាការប្រើភាសាភូហាសាសរបស់អ្នកដឹកនាំមកខាងហ្នឹងគឺថាធ្វើឲ្យមានការថប់បារម្ភអំពីការដែល
កិច្ចសន្ទនានេះមិនមែនជារូបភាពពិតប្រាកដនៃកិច្ចសន្ទនាមែនទែនគឺជាគ្រាន់តែជាកិច្ចសន្ទនាដើម្បីគេហៅថាផ្ដួលគ្នាទៅវិញទៅមកអីចឹងបាទតាមការខ្ញុំយល់ខ្ញុំអាចខុសហើយដូច្នេះឥឡូវនេះយើងគិតថាយើងគួរនាំគ្នាទៅចែកគ្នាទៅហើយនិយាយគ្នាឡើងវិញទៅហើយមានអន្តរជាតិហើយនឹងអង្គការសង្គមស៊ីវិលយើងអាចធ្វើជាសាក្សីក្នុងបញ្ហាដែលរកនៅដំណោះស្រាយមួយហើយប្រសិនបើមានដំណោះស្រាយនេះយើងអាចធ្វើឲ្យមានយន្តការនៃការធានាទៅថាมันមានការសងសឹកมันមានការធ្វើទុកបុកម្នេញបើសិនជាចាញ់យើងឈ្នះយ៉ាងម៉េចគ្នាក្តីគឺថាយើងនៅសុខស្រួលជាមួយគ្នាយើងជាខ្មែរដូចគ្នាយើងនាំគ្នាលេងល្បែងប្រជាធិបតេយ្យជាមួយគ្នាទៅហើយកុំឲ្យមានការហៅថាប្រើប្រាស់នៅហៅថាការគុំគួនសងសឹកគ្នាអីចឹងឥឡូវនេះគឺថាយើងត្រូវគួរតែហៅថាឈប់យកពៀដោយការរងាប់ពៀដោយការមិនចង់ពៀទៅបាទវាជាការមួយដ៏សំខាន់ដែលយើងគួរតែយកធម៌ពុទ្ធយើងមកគិតហើយបើសិនជាយើងទៅមុខទៀតគឺថាប្រទេសយើងនឹងឆ្លងកាត់នៅគ្រោះភ័យអន្តរាយច្រើនណាស់ដែលខ្ញុំប្រមាណមើលឃើញខ្លួនឯងជាអត្តនោម័តទេអញ្ចឹងយើងគួរកុំឲ្យអ្វីដែលគេហៅថាការរងាប់ពៀនេះគឺថាវាប្រសើរជាជាងយើងបន្ថយទៅឲ្យប្រទេសយើងឆ្លងកាត់នៅគេហៅថាភាពភ័យអន្តរាយនៃគ្រោះថ្នាក់នៃភ័យអន្តរាយដែលយើងមិនអាចប្រមាណមើលឃើញមុនជាមុនបានប៉ុន្តែអាចមានទំហំធំធេងដោយអតីតកាលទៀតក៏មិនដឹងយើងក៏មិនអាចស្មានបានដែរទេប៉ុន្តែយើងឃើញថាប្រសិនបើបាត់យន្តការនៃការដោះស្រាយគេហៅនៅក្នុងការគេដណ្ដើមអំណាចគ្នាដោយអហិង្សាតាមរយៈការបោះឆ្នោតដោយសេរីយុត្តិធម៌នេះគឺប្រទេសយើងនឹងជួបគ្រោះភ័យអន្តរាយធំនៅពេលដែលយើងទៅថ្ងៃមុខទៀតបាទមិនដឹងថាបាទលោកធុនសរាយលោកបានមានប្រសាសន៍ថាយើងគួរតែជជែកគ្នារកអ្នកណាទៅជែកគ្នាប៉ុន្តែទន្ទឹមនឹងលោកក៏បានមានប្រសាសន៍ដែរថាវប្បធម៌សន្តិនិរវាងគណៈបកទាំងពីរគណៈបកកណ្ដាលអំណាចគណៈបកប្រឆាំងនឹងការប្រើវោហារសាស្ត្រនឹងគឺថាវាមិនត្រូវគ្នាអីក៏ដោយចុះស្ថិតនៅក្នុងដំណាក់កាលនេះតើអ្នកណាដើម្បីអាចធ្វើជាស្ពានក្នុងការចរចាគ្នាបានកាលពីមានសន្ធិសញ្ញាក្រុងប៉ារីពេលនោះយើងបានដឹងថាមានអ្នកស្រីពងស៊ីវហ្គិចជាអ្នកដែលជួយសម្របសម្រួលពីក្រៅឆាកក្រៅពីនឹងទៀតកាលនោះគឺជាការសម័យដែលបញ្ចប់សង្គ្រាមត្រជាក់ប្រទេសទាំងអស់ដែលធ្លាប់គ្រប់គ្រងបកពួកក្រមប្រឆាំងគ្នាទាំងអស់របស់កម្ពុជាមានក្រមនៅទល់ដែនមានក្រមនៅក្រុងភ្នំពេញគឺមេធំដែលមានអំណាចនៅលើប្រទេសកម្ពុជានឹងមានសហភាពសូវៀតមានអាមេរិកមានចិនអីជាដើមនឹងគេនាំគ្នាចាប់ដៃគ្នាដូច្នេះពួកអ្នកមហាប្រទេសទាំងអស់ក្នុងពេលនោះឯងក៏ដើរតួនាទីចម្បងដែលសម្របសម្រួលឲ្យមានការជជែកគ្នារវាងភាគីទាំង4បូកចូលជាមួយនឹងតួនាទីរបស់ឥស្រាអែលជនខ្មែរមួយចំនួនមានអ្នកស្រីពងស៊ីមកិច្ចអីជាដើមចុះពេលនេះនៅពេលដែលចិនហើយនឹងសហរដ្ឋអាមេរិកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកំពុងតែប្រឆាំងនឹងសហរដ្ឋអាមេរិកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកំពុងតែចាប់ជាមួយនឹងចិនដូច្នេះប្រទេសមហាអំណាចទាំងនោះដូចជាមិនមានតួនាទីណាសម្របសម្រួលឲ្យខ្មែរគ្នាយើងនឹងទៅជែកគ្នាបានហើយនៅក្នុងប្រទេសវិញតើអ្នកណាដែលអាចជួយសម្របសម្រួលឲ្យមានការទៅជែកគ្នានេះបានសយសភាពឬមួយលោកឬមួយអ្នកណាទៀតដើម្បីអាចដើរតួនាទីដើម្បីជួយសម្របសម្រួលនេះបានបាទខ្ញុំមិនមែនមានមោទនភាពថាខ្ញុំអាចទៅធ្វើកិច្ចការនឹងបានទេប៉ុន្តែខ្ញុំគ្រាន់តែជួយនិយាយជាមួយនឹងមហាអំណាចខ្លះប្រទេសធំខ្លះដើម្បីឲ្យគេយកចិត្តទុកដាក់ប៉ុន្តែការដែលបញ្ជូនបេសកជនទៅជែកគ្នាស្ងាត់ដើម្បីឲ្យមានគេហៅថាដំណើរការនៃការស្វែងរកនៅcompromise មួយនោះបាទគេហៅថាការព្រមព្រៀងគ្នាមួយនោះគឺថាខ្ញុំគិតថាវាឆ្ងាយតិចហើយឥឡូវនេះប៉ុន្តែខ្ញុំនៅតែមិនទាន់អស់សង្ឃឹមទេព្រោះថាប្រសិនបើយើងយកមហាអំណាចធំមកបុកគ្នាហើយយកប្រទេសយើងមកខាងគេហៅភាគីយើងមកខាងគិតទៅរកមហាអំណាចមកដើម្បីបញ្ជុលគ្នានៅក្នុងប្រទេសយើងគឺថាដោយអតីតកាលអញ្ចឹងប្រទេសយើងត្រូវខ្ទេចខ្ទីអស់ហើយប្រជាពលរដ្ឋយើងរាប់ម៉ឺនរាប់សែនអ្នករាប់លានអ្នកទៀតដែលត្រូវស្លាប់ត្រូវនៅប្រត់ប្រាស់និរាសអញ្ចឹងខ្ញុំមិនចង់ឃើញបញ្ហានឹងបន្តទៅទៀតទេយើងចង់ថាយើងគួរតែរកនៅគេហៅថាឲ្យអស់ចិត្តបានមុននឹងយើងថាឥឡូវវាខ្ញុំក៏មិនសង្ឃឹមប្រហែលដែរទេប៉ុន្តែយើងនឹងខិតខំឲ្យអស់ចិត្តដើម្បីថាមុននឹងវាទៅអញ្ចឹងក៏យើងបានខិតខំធ្វើឲ្យអស់ចិត្តហើយដែរក៏យើងក៏មិនគួរស្ដាយក្រោយប៉ុន្តែឥឡូវយើងខិតខំធ្វើឲ្យអស់ចិត្តសិនដើម្បីឲ្យបានរកនៅ political compromise នឹងមួយដើម្បីឲ្យយើងអាចឈានទៅក្នុងការអនុវត្តដឹកប្រកាន់នៅគោលការណ៍
ដែលជាស្មារតីធំនៃកិច្ចព្រមព្រៀងប៉ារីសរបស់យើងមកវិញបើមិនអញ្ចឹងទេយើងទៅឆ្ងាយហួសពីព្រំដែនហើយយើងនឹងនាំប្រទេសយើងទៅរកដូចអ្នកស្រី Rona Smith គាត់បាននិយាយអញ្ចឹងគឺថាប្រទេសយើងនឹងឆ្លក់ឈានទៅដល់មាត់ជ្រោះមួយជាមិនខានហើយមាត់ជ្រោះនោះធំណាស់ដែលអាចធ្វើឲ្យមានការកាប់សម្លាប់ខ្មែររវាងខ្មែរនិងខ្មែរនឹងកាន់តែឈឺចាប់ធ្ងន់ធ្ងរទៅទៀតអញ្ចឹងហើយយើងគួរតែនាំគ្នាខិតខំឲ្យអស់លទ្ធភាពសិនហើយខ្ញុំក៏មិនដឹងថាតើធ្វើមិនទេប៉ុន្តែខ្ញុំបានកន្លងមកខ្ញុំបានដើរខំនិយាយជាមួយនឹងប្រទេសធំខាងសហភាពអឺរ៉ុបខាងជប៉ុនពីប្រហែលថ្ងៃទៀតខ្ញុំនឹងទៅជប៉ុនទៀតដើម្បីទៅជួបដើម្បីជួយធ្វើម៉េចឲ្យមានការខិតខំពីសហគមន៍ធំនៅក្នុងពិភពលោកនេះដើម្បីឲ្យគេជួយបាទហើយដើម្បីឲ្យធ្វើម៉េចឲ្យមានគេហៅថាការស្រោះស្រួលខាងនយោបាយមួយបើសិនបើអាចបាទយើងមិនគិតថាបើដូចពីអង់គ្លេសថា late is better than nothing បានន័យថាយើងយឺតចុះប៉ុន្តែកុំឲ្យវាប្រសើរជាជាងអត់មានអីសោះអត់មានអីសោះអញ្ចឹងយើងនឹងខិតខំអត់ដល់ទឹកចុងក្រោយថាបើសិនជាទៅតាមកម្មវិសារបស់ប្រទេសយើងបើសិនជាអ្នកដឹកនាំនយោបាយរបស់យើងនៅតែមិនមានភាពចាស់ទុំទៀតនៅតែរុញប្រទេសយើងឲ្យទៅដល់ជ្រោះមរណៈជ្រោះនៃជ្រៅនៃគ្រោះថ្នាក់នៃប្រទេសជាតិយើងតទៅទៀតអានឹងខ្ញុំមិនដឹងធ្វើម៉េចទេប៉ុន្តែយើងនឹងខិតខំឲ្យអស់លទ្ធភាពដើម្បីឲ្យកុំឲ្យប្រទេសយើងដោយអ្នកស្រី Rona Smith គាត់បានមានប្រសាសន៍ច្រើនដងហើយថាប្រទេសយើងមកដល់ជ្រោះហើយបើមកជ្រោះហើយអញ្ចឹងយើងកុំឲ្យទៅដល់ធ្លាក់ជ្រោះអញ្ចឹងយើងត្រូវតែនាំគ្នាទុកកុំឲ្យធ្លាក់ជ្រោះទៀតពីព្រោះប្រជាប្រដ្ឋយើងត្រូវឈឺចាប់ស្លាប់ប្រត់ប្រាស់ដូចយើងគឺបានឃើញអតីតកាលកន្លងមកហើយយើងមិនចង់ឃើញនៅអ្វីដែលជាបទពិសោធន៍អតីតកាលដ៏ជូរចត់នេះមកលងយើងមកសារទៀតទេចឹងហើយខ្ញុំខិតខំតាមលទ្ធភាពដែលអាចធ្វើបានជាអតិបរមាដែលអាចធ្វើបានដើម្បីជួយស្ដារបញ្ហានេះឡើងវិញនៅប៉ុន្តែបើសិនមកធ្វើមិនបានទៀតអានឹងមិនដឹងធ្វើម៉េចទេនឹងទៅតាមកម្មវិធីរបស់ប្រទេសយើងហើយប៉ុន្តែយើងនឹងខិតខំឲ្យអស់លទ្ធភាពហើយអ្នកដឹកនាំនយោបាយយើងខ្ញុំសូមពៀវនាងទៀតថាសូមមេត្តាឲ្យភាពចាស់ទុំឡើងបាទសូមប៉ុណ្ណឹងហើយល្មមហើយបាទប្រទេសយើងឈឺចាប់យូរណាស់មកហើយយើងគួរតែបញ្ឈប់នៅអ្វីដែលជាអំពើឈឺចាប់ការឈឺចាប់របស់ប្រជាជនខ្មែរយើងបន្តទៅទៀតកុំឲ្យមានការប្រេះសាំនៅក្នុងសង្គមជាតិយើងបន្តទៅទៀតអីបាទនេះជាសំណុំពររបស់ខ្ញុំបាទ